បៃតងឬមួយក៏អីគឺគាត់មាន routine បែបហ្នឹងគឺអានេះគឺជាឈុតហែទឹកគាត់អញ្ចឹងបើថ្ងៃហ្នឹងគាត់ខុសឈុតហែទឹកហ្នឹងប្រហែលជាគាត់មិនចុះទឹកទេហើយយើងអត់ដឹងមូលហេតុទេយើងអត់ដឹងមូលហេតុទេអញ្ចឹងពេលខ្លះគឺគ្រូនឹងហើយនឹងម៉ែឪត្រូវតែ reflect រឿង routine ហ្នឹងឯងតើគាត់មានអីដែលជាទម្លាប់ជាក់លាក់របស់គាត់ ចឹងហេតុអីថ្ងៃហ្នឹងអាទិត្យមុនមកហែទឹកឡើងសប្បាយហេតុអីថ្ងៃហ្នឹងអត់ចុះទឹកសោះចឹងយើងចាប់ដើមមកហើយយើងនៅពេលដែលយើងធ្វើអាហ្នឹងហើយដែលយើងហៅថាយើងត្រូវមិនជួយក្នុងការកំណត់រអា specific routine ហ្នឹងឲ្យឃើញដើម្បីកុំឲ្យគាត់ error ព្រោះអីបើខុស routine គាត់ឯងគឺ error ហើយមួយទៀតនេះដែលយើងហៅថាអឺអឺ extreme sensitive អានេះដែលអ្នកទាំងអស់គ្នាដឹងតាក់ទងជាមួយនឹងញៀនគាត់មានអ្នកខ្លះគឺដៃគាត់ណាដៃគាត់បែបនេះណាគាត់ខំគាត់ខំពីកនេះដល់នេះអីគាត់អត់ឈឺទេ មានក្មេងមួយចំនួនហើយមានក្មេងមួយចំនួនទៀតគ្រាន់តែយើងប៉ះបន្តិចគាត់ស្រែកយំដូរគេវាយគាត់មកតបងចឹងចឹងមានក្មេងដែលលើសញៀនហើយមានក្មេងដែលខ្វះញៀន មានក្មេងមួយចំនួនគឺបរិយាកាសបែបនេះគាត់ខ្លាំងណាស់មានន័យថាពន្លឺទាំងអស់ហ្នឹងខ្លាំងសម្រាប់គាត់គាត់ត្រូវការបិទភ្នែកគាត់ទ្រាំទ្រនឹងពន្លឺខ្លាំងអត់បានមានក្មេងមួយចំនួនទៀតធ្វើម៉េចបចាំងពិលថែមទៀតដើម្បីឲ្យពន្លឺគ្រប់គ្រាន់ទៀតឃើញទេអញ្ចឹងនេះគឺជាការខ្វះការលើសញៀននឹងឯងហើយសួរថាក្មេងទាំងអស់ហ្នឹងធ្វើម៉េចគឺអីយើងបន្ស៊ាំគាត់ម្ដងតិចម្ដងតិចបើគាត់ខ្វះយើងបញ្ចូលញៀនឲ្យគាត់បើគាត់លើសយើងត្រូវដកញៀននឹងចេញឲ្យគាត់ ចឹងម្ដងបន្តិចម្ដងបន្តិចអញ្ចឹងឧទាហរណ៍ថាក្មេងម្នាក់ដែលគាត់មើលពន្លឺខ្លាំងអត់បានទេអញ្ចឹងយើងជាគ្រូគឺយើងត្រូវឲ្យគាត់ពន្លឺគាត់ម្ដងបន្តិចម្ដងបន្តិចក្មេងដែលមើលពន្លឺខ្លាំងយើងចូលគាត់ក្នុងបន្ទប់បិទចិត្តមួយអញ្ចឹងអាដែរអាងឹតអញ្ចឹងយើងបន្ថែមពន្លឺម្ដង ម៉ានវល់ម៉ានវល់ឲ្យគាត់ណារហូតដល់គាត់អាចស៊ាំនឹងពន្លឺខ្លាំងបានអាហ្នឹងយើងហៅថាបញ្ចូលបញ្ចូលញៀនឲ្យគាត់ហើយមានក្មេងចំនួនដែលគាត់ចេញទៅក្រៅបាក់អត់កើតអីទេគឺយើងត្រូវហៅវ៉ែនតាឲ្យគាត់ពាក់អីអីចឹងទៅទៅតាមអ្វីដែលគាត់នេះទៅអញ្ចឹងនេះគឺជាអ្វីមួយដែលយើងត្រូវការរៀនពីពួកគាត់។